Và trên trong đại phơi nhân dân chỉ buộc bỏ ra tạo này thì này mà nông chạy rồi đây trong đại muối tại bàn sầm đai nó không công ty bị lấn nó không bộ bạ beta đi xạ bánh hạ chẳng đại bị lần nè đại nhận bị lần thằng ấy cứ bàn số là bạn bạn địa cái sign thà bỏ bớt lồng chặt ở chậm ran cả oi tiền thằng ấy về đời từ tiền nè đã đo nè để sạp tầng lại thằng ấy ta bàn tờ thằng on nè bàn xong lại đo nè sạp thằng on nhớ nè chẳng có xua chẳng bạn địa cái sign slide thà bỏ phần mà rí tiền khác tờ đó p khác tờ đó p khác ở tờ đỏ nè trong dương sắp thằng dương thổi bónคือdương ô tư tiền nhá ô tư tiền tha tiền này tờ đỏ miền đỏ nhiệt bọc nhom tang lai đỏ phục lai bọc nhom tang lai đỏ bong ôn nhom tang lai ấy chỉ đam nhá nè đại sạp tứ vì môn chẳng ta cao từ bỏ dương này anh bàn tàu thằng o nè chẳng đại mi lần gật cọt xua chẳngประเด็นเอกสารลูกชายท่าเด็กคลาสบ้านเด็กคลาสออดบ้านเช่นนั้นนะจังนาตบ้านนาตออดบ้านจะกอดสวยจังเดียวได้น่ะจังบอกไปมาเรียเนี่ยได้การตะครองทันรู้น่ะนั่งออดไอตัวอนุโมทนีเตียนแต่ยืดหนึ่งไอตัวออดบ้านเนี่ยน่ะจังออดบ้านได้นะน่ะจังเนี่ยได้การตะครองทันรู้มีทันเอาใจเจดามเนี่ยนะทันเอาใจไอสับกระเบียงมวยเตี้ยเนี่ยได้การตะครองทานเตียวนะก็อดไอตัวจำนายเตียนได้ยืดหนึ่งไอตัวออดบ้านได้เนี่ยนะnè bạn này tiền đã nhiều được anh từ từ nó cứ nè đại ta cả than tiêu đá có bàn mỗi tiếng nè đại ta cả thông than để tràn nè đại cả thông than để tràn miền cái chịu nguồn tiền của bảy đầm đầy sạch cho nó cứ bà cô ta nó cứ ở ai từ tiền là nhiều được anh từ bàn này vậy nè ở ai ăn mua từ nhiều bàn đó nè bà to một tiết nèปราดดังไอ้เม็ดบุญประเภทเนี่ยนะปราดเม็ดบุญประเภทคือมวยชัวธาวันตาสิกะปราดวันตาสิกะปราดคือจะประเภทปราดมวยได้บริโภคในสไลด์ในตึกหมดตึกสมอที่สมอกรุบบ่ยืนออกเนี่ยนั่งไอ้น่ะจังปราดประเภทนั้นคือมีสกรุบไกลนะคือไกลน่ะสมอกรุบยืนดอกตึกบ่ยืนดอกสไลด์ไอ้ตัวนั้นคือปราดนั่นคือโดยฉะนั้นคือเราแต่ไกลนั่งไอ้คือบริโภคนะระบบสมองกรุนั่งจังปราดประเภทนั้นคือรวมเราได้สายจังเนี่ยนะน่ะจังนั่งมวยเตี้ยคุปปิปาสิน่ะปราดให้นั่งนิชามะตันหิกะปราดประเภทเดียวนะคุปปิปาสิน่ะปราดนั่นคือปราดประเภทปราดได้เฮลสไลเคลียนคลั่งนะประเภทปราดไอสไลเคลียนคลั่งนะให้ต่อมาคือนิชามะตานิกะปราดคือปราดแต่มีในตันหาคลั่งเนี่ยนะในขนมเจตกะอภินวติกะโลกบาลวิเจตาประเภทปราดปีนั่นแหละนิชามะตันหาปราดให้นังโควิปาปราดหนึ่งอันคือเปคลาเตอร์คือรูนเอาปีหรือกับใบจันลอในประปุตนะคือบ้านในทางประปุตระดังเตอมวยปองปีปองให้คือปลายนังอันคือตอนสกอลถ้าตัวเนอมิสะคือมีปลายนมจำในไอ้นั่นได้ให้ได้โจตกน้องปูนั่นคืออัดสกอลเลยนะnhiềuนะจังยังสงเวยเป็นแต่นะยังประหยัดตะการเตอเจ็บปลายเพศนั่นนะคือให้ฮอตครั้งคนแต่อันมีในบอลในพูดเลยนะยึดตัวเอาตัวน่ะอดบ้านเนี่ยน่ะจังคือเฮลฮอตบ้านในทางเรียกปตราเตาหมอบองให้ต่อมาหมอบองที่ให้ต่อหมอบองที่เปคลาทั้งปีหมอบองเปคลาทั้งใบหมอบองให้เอาตอนสกอร์รู้จิตใบหมอกรอบจูนของปูให้น่ะจังประเภทปราดใบนั่นไงน่ะคือวันตาสิกะปราดให้นังโคปิปาสินะปราดให้ต่อมาที่นิชามะตันนิกะปราดจังปราดใบประเภทนั้นคือออดไอตัวnữ trong này bốn đại nhiệt nhôm cho bộ bò sạt nâng ở từ ỏi bà này và sau này nhiệt dương can tới chụp hai tầng nắng cứ ở ai bà này cứตัวบ้านแต่มาปราดมวยจมปุกมาเนาะนะ
ប្រាដាទូបជីវិណៈប្រាជ្ញគឺប្រាជ្ញដែលរស់នៅដោយសារអ្នកដតីឧទ្ទិសឲ្យណាអញ្ចឹងគឺប្រាជ្ញមាន4ប្រភេទជាក់មកម្ដងទៀតណាវន្តាសិកានិច្ឆាមៈតានិកាហើយបន្តមកខុបពិបាសិណៈហើយបន្តមកទៀតគឺប្រាដាទូបជីវិណៈអញ្ចឹងប្រាជ្ញមាន4ប្រភេទហ្នឹងឯងអញ្ចឹងប្រាជ្ញ4ប្រភេទហ្នឹងគឺប្រាជ្ញ3ចម្ពោះខាងហ្នឹងគឺអាចទទួលនៅទានដែលញាតិញោមឧទ្ទិសបានទេហើយគឺប្រាជ្ញតែមួយប្រភេទគត់ដែលអាចទទួលបានគឺប្រាដាទូបជីវិណៈជីវិណៈប្រាជ្ញគឺប្រាជ្ញដែលរស់នៅដែលអាស្រ័យញាតិញោមឧទ្ទិសឲ្យណាហ្នឹងហើយអញ្ចឹងមិនថាញាតិមិនថាយើងហ្នឹងគឺយើងគួរប្រយ័ត្នប្រយែងដល់អស់គ្នាណាព្រោះនិយាយទៅឲ្យតែប្រាជ្ញគឺមិនងាយនឹងទទួលបានណានៅចំណែកបុត្រណាព្រោះថាតើតែមានញាតិឧទ្ទិសឲ្យហើយមានញាតិឧទ្ទិសឲ្យហើយតើយើងហ្នឹងនឹករលឹកឃើញខ្លួនឯងទៀតណាទទួលសាធុទៀតទៅយើងអាចទទួលបានណាចឹងយើងចាប់បានហើយណាចឹងរំលឹកមកម្ដងទៀតគឺបានន័យថាលោកសួរអំពីអ្នកណាទៅដែលអាចទទួលនៅទាននឹងបានទានដែលយើងឧទ្ទិសឲ្យនឹងឯងណាអញ្ចឹងអ្នកដែលកើតនៅក្នុងនរោអ្នកដែលកើតនៅក្នុងឋានទេវតាអ្នកដែលកើតនៅក្នុងឋានទេរឆានហើយប្រែត3ប្រភេទហ្នឹងឯងគឺអត់អាចទទួលបានទេគឺមានតែប្រែតមួយប្រភេទប៉ុណ្ណោះណាហើយយើងស្រាប់ទៅកាលណាបើយើងមានអកុសលច្រើនក៏យើងអត់ប្រកាសថាការទៅជាប្រែតប្រដាតុបជីវិតៈហ្នឹងណាជួនកាលទៅគឺការទៅផ្សេងណាអញ្ចឹងបានន័យថាយើងត្រូវតែអាស្រ័យនៅបុណ្យកុសលខ្លួនឯងកាលណាអាស្រ័យនៅបុណ្យកុសលខ្លួនឯងគឺយើងអត់ហត់ពឹងគេអត់ហត់ចាំគេឧទ្ទិសឲ្យទេណាអញ្ចឹងព្រះស្ដេចមីលិនណាស្ដេចមីលិនសួរទៅទៀតថាអញ្ចឹងបើសិនអត់ដល់ប្រែតហ្នឹងគឺទានហ្នឹងធ្វើទៅអាសាបងទៅទេខាតបងទៅទេហើយណាវាអត់ប្រយោជន៍ហើយណាអញ្ចឹងពេលហ្នឹងឯងក៏ព្រះនិកសែនលោកលើកឧទាហរណ៍ឲ្យពីរណាលើកឧទាហរណ៍ពីរហើយនឹងប្រាប់ហេតុផលណាអាត្មាលើកឧទាហរណ៍មុនឧទាហរណ៍ទី1គឺប្រសិនបើញាតិទាំងឡាយគេមកលេងផ្ទះយើងហើយញាតិទាំងឡាយមកលេងផ្ទះហ្នឹងមានយកនៅត្រីសាច់នំចំណីទឹកភេសជ្ជៈអីមកជូនយើងអញ្ចឹងបើសិនជាយើងអត់យកអញ្ចឹងរបស់តាហ្នឹងយើងយកតាណាគឺញាតិដែលយកមកហ្នឹងគឺគាត់យកទៅវិញនឹងឯងណានឹងឧទាហរណ៍ទី1ឧទាហរណ៍ទី2គឺលោកសំណាពេលដែលយើងចូលទៅក្នុងផ្ទះណាផ្ទះហើយយើងអត់មានទ្វារចេញទៅខាងក្រោយទៀតណាអញ្ចឹងយើងចូលផ្ទះពីក្រោយមកណាតមកគឺយើងខាងមុខនេះអត់មានទ្វារអញ្ចឹងបើយើងចេញទៅណាវិញយើងទៅចេញទៅតាមទ្វារដែលយើងចូលមកវិញដែរហ្នឹងឯងអញ្ចឹងទានដែលយើងធ្វើមកហ្នឹងឯងទោះជាអត់ដល់ញាតិដែលស្លាប់នឹងទៅក្តីគឺទាននឹងឯងរត់វាមិនអសាបងទេគឺទាននឹងឯងគឺយើងនឹងឯងអ្នកបាននឹងឯងយើងជាអ្នកបានបុណ្យកុសលយើងនឹងឯងជាអ្នកបាននៅចំណែកនៃទានដែលយើងធ្វើនឹងឯងយ៉ាងណាអញ្ចឹងគឺទានដែលយើងធ្វើនឹងឯងគឺអត់អសាបងតាណាទេហ្នឹងហើយគ្រាន់តែញាតិរបស់យើងពេលខ្លះទៅការទៅកន្លែងផ្សេងចឹងណាមិនអាចទទួលបានណាទាននឹងឯងគឺអត់អសាបងតាណាទៅនោះទេណាអញ្ចឹងច្រើនណាបញ្ហានេះមានច្រើនបើគ្រាន់តែលើកជាកំណត់ដើម្បីកុំឲ្យយូរណាកុំឲ្យយូរនៅវីដេអូកាលណាយូរទៅក៏ញាតិញោមខ្ជិលនឹងស្ដាប់ដែរណាហ្នឹងអញ្ចឹងវីដេអូនេះរៀងយូរតិចណារៀងយូរតិចហើយក៏អញ្ចឹងប៉ុណ្្នឹងចឹងណា